ជនជាតិកូរ៉េបានបើករថយន្តបុករះរនាំងដែកចែកទ្រុងផ្លូវអស់ចំនួន8ផ្ទាំងរនាំងដែកចែកទ្រុងផ្លូវចំនួន8ផ្ទាំងត្រូវរងការខូចខាតដោយសារតែបរិសុទ្ធជនជាតិកូរ៉េម្នាក់បើករថយន្តម៉ាក Bruce បុកមិនដាលឲ្យបាក់រីប៉ាយពេញផ្លូវចំណែករថយន្តបែកកង់ខាងមុខទៅមុខលិចរួញហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 2:05 នាទីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី14ខែកញ្ញាឆ្នាំ2013នៅចំណុចមុខក្រុមហ៊ុន Toyota ផ្លូវសហព័ន្ធរុស្ស៊ីស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសិនសុងតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានលើកឡើងថាមុនពេលកើតហេតុគេបានឃើញរថយន្ត Mack Bruce ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ PQ4766 បើកបរដោយបរិសុទ្ធជនជាតិកូរ៉េម្នាក់ស្រុកវងស្រាជោគជំធ្វើដំណើរតាមបណ្ដាយមហាវិទ្យាល័យសហព័ន្ធរុស្ស៊ីក្នុងទិសដៅពីលេខទៅកើតខណៈមកដល់ចំណុចមុខក្រុមហ៊ុន Toyota រថយន្តបានរេចង្កូតជ្រុលទៅបុករនាំងដែកពុះចែកទ្រុងផ្លូវបណ្ដាលឲ្យបាក់រងការខូចខាត8ផ្ទាំងចំណែករថយន្តខូចខាតផ្នែកខាងមុខទៅមុខលេងរួញក្រោយកើតហេតុសមត្ថកិច្ចជំនាញបានធ្វើការវាស់វែងនិងស្ទូចយករថយន្តបង្កទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោករាជធានីភ្នំពេញដើម្បីរងចាំការធ្វើការដោះស្រាយតាមផ្លូវច្បាប់